និយាយពីខ្ញុំខ្ញុំដែលធ្លាប់ទិញសម្ភារៈតាមអនឡាញអញ្ចឹងទិញសម្ភារៈតាមអនឡាញនេះទី1គឺខ្ញុំពិនិត្យរកមើលក្រុមហ៊ុននឹងឲ្យច្បាស់ថាគាត់លក់នឹងគាត់លក់ឲ្យទីហោនិយាយចំហ្នឹងខ្ញុំច្រើនទិញតាមអនឡាញសម្ភារៈដូចជាកាបូបដូចជាសាប៊ូកក់សក់អញ្ចឹងពិនិត្យឲ្យច្បាស់ពិនិត្យថាគាត់នឹងច្បាស់ជាក្រុមហ៊ុនរបស់គាត់នឹងមិនបោកប្រាស់យើងទេគឺបានយើងទិញ ហើយក្រុមហ៊ុនហ្នឹងវាមានពីរចំណុចណាមានមានចំណុចទី1ក្រុមហ៊ុនខ្លះទាល់តែយើងដាក់លុយទៅបានគេផ្ញើសម្ភារៈមកឲ្យយើងហើយក្រុមហ៊ុនមួយទៀតសម្ភារៈមកដល់ដៃយើងបានយើងអឺដាក់លុយទៅឲ្យពួកគាត់ហើយយើងក្នុងការនិយាយចរចាជាមួយក្រុមហ៊ុនក៏យើងត្រូវពិនិត្យទី1ពិនិត្យក្រុមហ៊ុនហ្នឹងហើយថាច្បាស់ជាក្រុមហ៊ុនហ្នឹងមិនបោកប្រាស់យើងពិនិត្យឲ្យមើលឲ្យសពគ្រប់កុំគាត់តែឃើញផ្លែតហើយអញ្ចឹងយើងពិនិត្យឲ្យច្បាស់ថាក្រុមហ៊ុនហ្នឹងគេល្អអញ្ចឹងយើងទិញទៅវាមិនខុសទេយើងមិនមែនទិញដងហើយទេរាប់ភ្លេចដងមករាប់ហ្នឹងប្រហែលជា100ដងហើយទិញហើយមិនដែលមិនដែលមានក្រុមហ៊ុនណាបោកប្រាស់បានទេចេះប្រជាជន71ភាសាហើយ។